បាទ សូមជម្រាបសួរនិងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទ ថ្ងៃផងដែរយើងនឹងបង្ហាញបងប្អូនអំពីបាទ app ដែលមានសារៈប្រយោជន៍មួយគឺមានឈ្មោះថា Khmer ASR ដែលជា app មួយតែបាទផលិតឡើងដោយកូនខ្មែររបស់យើងបាទ app នេះគឺបងប្អូនអាចប្រើបានពីរមុខងារទី1គឺបងប្អូននិយាយវានឹងសរសេរជាអត្ថបទដែលបងប្អូនអាចយកអក្សរនោះទៅដាក់នៅលើកន្លែងណាមួយដែលបងប្អូនពេញចិត្តទី2វាអាចបាទបកជាសំឡេង audio បានន័យថាជា file របស់បងប្អូនហ្នឹងបងប្អូនមានក្នុងទូរស័ព្ទដៃនោះពេលបងប្អូនប្រើទៅវាបាទនឹងចាក់សំឡេងមកវានឹងសរសេរតាមជាមួយនឹងសំឡេងនោះបាទអញ្ចឹងមានពីរមុខងារបាទ app នេះ free បងប្អូនអាចធ្វើការ download បានទាំងបាទ iOS ក៏ដូចជា Android ដែលបងប្អូនឃើញ logo ដូចនេះវាយពាក្យថា Khmer ASR មក download យកមកបាទអញ្ចឹងខ្ញុំសូមចូលមកកម្មវិធីគេបាទកម្មវិធីគេនេះគឺបាទ Khmer ASR អក្សរកាត់របស់គេ ASR នេះគឺ Automatic Speech បាទ Recognition បាទនឹងបាទ Khmer ASR នឹងបាទអញ្ចឹងនេះការផលិតរបស់គេគឺដោយបាទការសិក្សាជ្រាវជ្រាវរបស់បាទក្រុមក្មេងៗហ្នឹងរបស់បណ្ឌិតបាទសភាបច្ចេកទេស Digital កម្ពុជាដែលមានអក្សររបស់គេគឺបាទ CADT បាទនៃក្រសួងបាទនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍នឹងបាទអញ្ចឹងខ្ញុំសូមចេញមកវិញកន្លែងនេះគឺកន្លែងមុខងាររបស់គេនៅពេលដែលបងប្អូនចុចកន្លែងកែងឆូតនេះទី1គឺយើងនិយាយវានឹងចេញជាអត្ថបទទី2គឺយើងទៅរើយកសំឡេងវានឹងចេញជាអត្ថបទបាទហើយកន្លែងនេះវិញគឺជាវាប្រើប្រាស់ជាមួយនឹងកន្លែងបាទមតិត្រឡប់ទៅវិញហ្នឹងបាទអញ្ចឹងខ្ញុំសូមបង្ហាញកន្លែងនិយាយដំបូងបាទនៅពេលដែលបងប្អូនបើកដូច្នេះហើយបងប្អូនចង់និយាយគ្រាន់តែចុចកន្លែងនេះគឺជានាទីដែលវាដើរបាទកន្លែងនេះគឺជាកន្លែង copy កន្លែងនេះវិញគឺជាកន្លែង clear មិនថាយើងលុបចោលនឹងបាទអញ្ចឹងខ្ញុំសូមឧទាហរណ៍មួយតើអ្នកមានឈ្មោះអ្វីហើយអ្នកសុខសប្បាយជាឬទេខ្ញុំបិទមកបាទតើអ្នកមានឈ្មោះអ្វីបាទតើអ្នកសុខសប្បាយជាទេបាទអញ្ចឹងបងប្អូនចង់ copy គ្រាន់តែចុច copy មកឬក៏ select all ជាមកក៏បាន copy មកបងប្អូនយកទៅផាសនៅកន្លែងណាមួយតាម Telegram ឬ Messenger ឬក៏ Line WhatsApp មកឲ្យធ្វើការផាសបានបាទហើយវិញគឺលុបចោលហើយបាទអញ្ចឹងមិញនាទីដែរឥឡូវខ្ញុំសូមបង្ហាញបាទមុខងារទី2គឺកន្លែងបំលែងសំឡេងបាទបងប្អូនចុចនេះមកកន្លែងនេះវិញគឺជាកន្លែងដែលយើងត្រូវរើសនៅសំឡេងបាទបងប្អូនរើសទីតាំងក្នុង iPhone បងប្អូនមកដោយសារញ៉មានសំឡេងខ្ញុំចេញទៅវិញបើមានបងប្អូនគ្រាន់តែ select នេះមកវានឹងទៅហើយបាទអញ្ចឹងសំឡេងហ្នឹងបានតែជាភាសាខ្មែរទេសម្រាប់ភាសាបរទេសគឺមិនអាចបាទបកជាអត្ថបទបានទេបាទទាំងនិយាយបងប្អូននិយាយភាសាអង់គ្លេសក៏វាអត់ស្ដាប់បានដែរបាទអញ្ចឹងខ្ញុំសូមបង្ហាញកន្លែងចំណុចនេះបាទកន្លែងនេះវិញគឺជាកន្លែងដែលយើង copy សំឡេងដែលយើងបាននោះដូចគ្នានឹងយើងយកផាសចូលទៅបាទអញ្ចឹងការបង្ហាញអំពីកម្មវិធីមួយមានឈ្មោះថា Khmer ASR ហ្នឹងគឺមានតែប៉ុណ្ណឹងបាទមានចំណុចណាលឺលួសខ្វះខាតសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយសូមជួយ Share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងអំពី App មួយឈ្មោះថា Khmer ASR ឲ្យបានដឹងបងប្អូនគ្នាផងបាទអរគុណសូមជម្រាបលាបងប្អូន